ូនសែងបងអូនផងមួយកូនសែងកាត់ចាំគ្រីស្មាស់ហើយកូនផងនៅកាត់ចាំបងជាអាកាំងនិយាយថារឿងណាអូនណាកូនកូនខ្ញុំនេះនាំជាចាមកឆែកអាប់អាយុ2ឆ្នាំកូនខ្ញុំនិយាយណាតាមតាគេទេម៉ែឲ្យវាក់តាមទេហឺជុបប៉ាងូប៉ាប្រាប់ឲ្យគេធ្វើមកចេះណាតាមគេណាព្រោះងាយខ្លាចតែបាត់ទេព្រោះវាតាមគេវាអត់តាមម៉ែក៏ទូចដែរអត់លើទេវាម៉ាក់ថាប្រមាណគាត់នោះប៉ុន្តែសុខភាពរបស់គាត់គឺល្អទាំងអស់អត់អីទេតាមនេះគឺនៅទូចច្រឡំនិយាយទៅគេមិនថាទូចម៉ាំគេថាទូចច្រឡំទូចច្រឡំហ្នឹងតាមបែបថាឲ្យប្អូនណាធំជាងបងហើយបងអត់ទៅណាទេនៅប៉ុណ្ណឹងសាលាញ៉ាសាលាធំគេចាក់ដៃធ្វើទៅធម្មតាណាតែសាលាពេទ្យណាគេធ្វើអីធ្វើទៅអត់បានឈឺទេចាក់មកសរៃបងមកសរៃបាទធ្វើទៅកូនស្រីនឹងតាមទទួលដល់ថងទឹកបាទមិនបានកម្លាំងចិត្តយំនឹងទទួលស្រឡាញ់បាទមកទៅទៅណាទៅបាទអូន